មកបងប្អូនលើខ្មែរគាត់បានផ្ញើឲ្យបានមកទៀតហើយបាទផ្ញើបាននឹងស្អីខ្លះទៀតហើយបាទខ្មែរបងប្អូនតាមនឹងទស្សនាទាំងអស់គ្នាThank you.
Thank you.
30,000
Thank you.
ឆ្នាំ